បាទជម្រាបសួរទូរទស្សនជនជាទីមេត្រីសូមស្វាគមន៍មកកានកម្មវិធីសុខភាពជាចម្បងក្នុងជីវិតរបស់ប៉ុនយើងបាទជារៀងរាល់សប្តាហ៍ខ្ញុំនិងដុកទ័រ Christina Lee តែងតែបើកទូរស័ព្ទដើម្បីទទួលសំណួរអំពីទូរទស្សនជនហើយកាលពីសប្តាហ៍មុនៗយើងបាននិយាយអំពីរឿងជំងឺបេះដូងជំងឺកើតរោគ Hepatitis បានន័យថាហើយទឹកនោមផ្អែមបាទហើយថ្ងៃនេះខ្ញុំចង់សួរដុកទ័រអំពីជំងឺផ្ដាសាយជំងឺគ្រុនចាញ់ហើយនឹងជំងឺឈឺក្បាលវិលមុខតទៅមុខទៀតបាទហើយថ្ងៃនេះយើងស្មានតែនឹងបានអ្នកធ្វើការនៅ Pharmacy ម្នាក់មកហើយក៏ប៉ុន្តែគាត់ជាប់រវល់គាត់ក៏ពុំបានអញ្ជើញមកបាទហើយថ្ងៃនេះយើងបើកទូរស័ព្ទជូនទូរទស្សនិកជនដើម្បីទូរស័ព្ទមកសួរសំណួរព្រោះអីដុកទ័រនៅទីនេះសួរសំណួរអំពីអីក៏បានដែរដុកទ័រយើងមិនមែនជា specialist បាទមិនមែនជាជំនាញនៅផ្នែកជំងឺមួយណាទេក៏ប៉ុន្តែដុកទ័រអាចឆ្លើយជំងឺទូទៅបានទាំងអស់បានន័យថាដុកទ័រជាគ្រូដុកទ័រគ្រូសាហើយគាត់អាចឆ្លើយសំណួរពីជំងឺអ្វីៗនៅក្នុងខ្លួនយើងគ្រប់ទាំងអស់ប៉ុន្តែគ្រាន់តែមិនជំនាញមិនប្រកបឲ្យពិតប្រកបតែមួយណាបាទខាលពីលើកមុនយើងបានដុកទ័រសណប់ស្គីហើយនិងដុកទ័រនូយិនមកជាមួយព្រួយគាត់ខាងដុកទ័របេះដូងខាងខាដីអូគាត់ specialist បាទន័យថាជំនាញការខាងបេះដូងគឺថាស្អីក៏ដោយឲ្យតែខាងបេះដូងគឺគាត់ដឹងទាំងអស់ប៉ុន្តែរឿងអីផ្សេងៗទៀតក៏អត់ស្អាតដឹងទេបាទហើយដុកទ័រយើងដុកទ័រ Christina Lee ជា family doctor គាត់ដឹងជាទូទៅបើសិនជាទូរទស្សនិកជនមានចម្ងល់ពីប្រការណាមួយសូមអញ្ជើញទូរស័ព្ទមកទូរស័ព្ទលេខ5 372 372 3778បាទទូរស័ព្ទមកពេលណាក៏បានដែរបាទឥឡូវនេះយើងបើកទូរស័ព្ទហើយខ្ញុំមានធនធានមនុស្សលើកមុនអត់មានធនធានមនុស្សឥឡូវនេះមានធនធានមនុស្សធ្វើការចាំទទួលទូរស័ព្ទបាទហើយគឺកាលពីសប្តាហ៍មុនខ្ញុំបានមាននិយាយអំពីរឿងអ្វីដែលយើងសប្បាយសប្បាយបាទហើយបានមានម្នាក់ទូរស័ព្ទមកហើយច្រៀងដើម្បីឲ្យយើងសប្បាយតែព្រួយការាពេលយើងឈឺដូចជាជំងឺ Hepatitis បាទន័យថាយើងអាចជំងឺ Hepatitis គេអាចព្យាបាលបានបាទហើយជំងឺផ្សេងផ្សេងភាគច្រើនគេព្យាបាលបានតែបើសិនជាជំងឺផ្លូវចិត្តវាពិបាកព្យាបាលបន្តិចបាទន័យថាដុកទ័រអត់មានថ្នាំសម្រាប់ព្យាបាលផ្លូវចិត្តទេមានតែការណែនាំដើម្បីឲ្យចិត្តយើងនឹងគឺកុំឲ្យគិតពីរឿងឈឺហ្នឹងបានជាយើងមកធម្មតាវិញតែបើសិនជាមានជំងឺអីជាការទូទៅជាធម្មតាសូមអញ្ជើញទូរស័ព្ទមកដុកទ័រថ្ងៃនេះនឹងមកជួយឆ្លើយសំណួរតល់ទូរទស្សនិកជនដែលមានបាទហើយទូរស័ព្ទបានតែថ្ងៃព្រហស្បតិ៍ទេបាទព្រោះថ្ងៃព្រហស្បតិ៍ហ្នឹងយើងផ្សាយផ្ទាល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង7តែដល់ពេលយើងចាក់ផ្សាយឡើងវិញពុំអាចទូរស័ព្ទមកបានទេបាទដល់ព្រោះថ្ងៃអាទិត្យយើងចាក់ផ្សាយឡើងវិញហើយទូរទស្សនិកជនពុំអាចទូរស័ព្ទមកបានទេហើយដូច្នេះបើសិនជាមានសំណួរអ្វីសូមអញ្ជើញទូរស័ព្ទមកហើយបើថាចង់ច្រៀងក៏ទូរស័ព្ទមកច្រៀងមកបាត់ទៀតក៏បានដែរបាទហើយថ្ងៃនេះដុកទ័រ Christina Lee គាត់ជារៀងយឺតពេលបន្តិចក៏ប៉ុន្តែគាត់នឹងមកដល់ក្នុងពេលឆាប់ៗនេះបាទហើយក្នុងពេលឥឡូវនេះខ្ញុំសូម take a break មកផ្លែតសិនដើម្បីជួបជាមួយនឹងអ្នកឧបត្ថម្ភកម្មវិធីបាទជំរាបសួរនាងខ្ញុំឈ្មោះដុកទ័រ Christina Lee នាងខ្ញុំជាវេជ្ជបណ្ឌិតខ្មែរមួយរូបដែលមានការដោតពិសោធន៍ក្នុងការព្យាបាលជំងឺទូទៅប្រចាំគ្រួសារអស់រយៈពេលជាង20ឆ្នាំមកហើយចា៎ឥឡូវនេះខ្ញុំបានមកបើក clinic នៅទីក្រុង Long Beach ការស្ទាត់ជំនាញរបស់ខ្ញុំគឺព្យាបាលជំងឺគ្រប់វ័យពីកូនងាដល់មនុស្សចាស់ទាំងប្រុសទាំងស្រីកន្លែងយើងខ្ញុំស្អាតមានប្រដាប់ប្រដាទំនើបព្រមទាំងមានកន្លែងក្មេងលេងផងយើងខ្ញុំទទួលយក insurance គ្រប់មុខដូចជា Medical, Medicare និង HMOs នាងខ្ញុំសូមស្វាគមន៍និងរងចាំទទួលលោកនិងលោកស្រីនិងបងប្អូនទាំងអស់គ្នាគ្រប់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង5សូមតាក់ទងនឹងលេខទូរស័ព្ទ562 591 68 90ហើយអាសយដ្ឋានរបស់យើងខ្ញុំគឺ817 Atlantic Avenue នៅទីក្រុង Long Beach យើងខ្ញុំសូមអរគុណហើយសូមជម្រាបលាហាងមេភ្នំពេញយើងខ្ញុំមានលក់គ្រឿងអលង្ការគ្រប់ម៉ូដថ្មីថ្មីទាន់សម័យដូចជាខ្សែកខ្សែដៃក្រវិលចិញ្ចៀននិងបន្តោង
ាពិសេសខ្សែកមាសមកពីអ៊ីតាលីនិងសិង្ហបុរីហាងមាសភ្នំពេញយើងខ្ញុំមានទទួលទិញចូលមាស 14K 18K 24K មានទទួលធ្វើនិងជួសជុលនៅគ្រឿងអលង្ការគ្រប់មុខបានរហ័សទាន់ចិត្តហាងមាសភ្នំពេញយើងខ្ញុំបានបើកបម្រើអស់លោកជាច្រើនឆ្នាំមកហើយធានាគុណភាពល្អនិងស្វាគមន៍អស់លោកជាប់ជានិច្ចហាងមាសយើងខ្ញុំស្ថិតនៅលើផ្លូវ9200 Boza Avenue បន្ទប់លេខ212នៅ Westminster California ទូរស័ព្ទលេខ714-891-0500 ហាងមាសយើងខ្ញុំនៅក្នុង Agent Garden Mall ជាន់ទី2ហាងមាសយើងខ្ញុំសម្រាប់នៅថ្ងៃពុធហាងមាសភ្នំពេញយើងខ្ញុំសូមថ្លែងអំណរគុណអស់លោកទុកជាមុនសូមអរគុណបាទសូមស្វាគមន៍ត្រឡប់មកវិញបាទថ្ងៃនេះខ្ញុំនិងដុកទ័រ Christina Lee នឹងទទួលទូរស័ព្ទរបស់ទូតអន្តរជាតិបើមានចម្ងល់ពីប្រការណាមួយសូមអញ្ជើញទូរស័ព្ទមកលេខ562 372 3788បាទជំរាបសួរដុកទ័រអរគុណដែលបានចំណាយពេលមកក្នុងកម្មវិធីយើងនេះសារជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំចង់សួរអំពីជំងឺផ្ដាសាយជំងឺផ្ដាសាយនឹងអ្នកខ្លះមានជារៀងរាល់ឆ្នាំមួយឆ្នាំពីរដងតែអ្នកខ្លះអត់សូវមានទេ2 3ឆ្នាំម្ដង4 5ឆ្នាំម្ដងអីចឹងទៅប៉ុន្តែគឺថាផ្ដាសាយនេះគឺមានច្រើនគ្រប់គ្នាតែម្ដងហើយហេតុបីហេតុអីបានជាព្យាបាលមិនដាច់ហេតុអីបានជាមានជំងឺផ្ដាសាយហ្នឹងបាទយើងចង់និយាយពីរឿងផ្ដាសាយវាមានពេលយើងនិយាយផ្ដាសាយចំពោះខ្ញុំខ្មែរមានន័យ2ឬមួយក៏3ខុសគ្នាខ្មែរមានន័យ2ផ្ដាសាយមាន common colds ឬមួយក៏ផ្ដាសាយ allergiesOh, been jump here. Because that size is just to me sounds like sneezing. Look on a kada. មិនចឹង kada ហើយនឹងអានឹង allergy. បាទឥឡូវយើងគុំនិយាយថា allergy ព្រោះអានឹង allergy បានន័យថាវាកើតជាប់រហូតអត់ឈប់ទេ។អូអ្នកខ្លះ seasonal អ្នកខ្លះតាមរដូវអ្នកខ្លះអូចឹងទៀតអ្នកខ្លះម្ដងពីរដងក្នុងមួយឆ្នាំតាមរដូវរបស់គេតាមខែអញ្ចឹងបានយើងត្រូវជាណាដល់ពេលយើងសួរដល់ទៅឲ្យខ្ញុំកដាសាយមកកដាសាយនឹងរបៀបដាសាយវាចឹងហ្នឹង I know which one are you talking about the តែយើងនិយាយចំពោះឲ្យមួយណាអើបើយើងចង់និយាយអំពីផ្ដាសាយឈឺខាងថាក្នុងផ្ដាសាយចុះ right ផ្ដាសាយដូចជាឈឺកឈឺក្បាលអីសពុកហ្នឹងឈឺអាហ្នឹងផ្ដាសាយអាហ្នឹងគ្រុនផ្ដាសាយនិយាយចង់ថាគ្រុនផ្ដាសាយពួកពួកយើងនៅសហរដ្ឋអាមេរិកពួកវិជ្ជបណ្ឌិតពួកយើងច្រើនតែនិយាយអំពីអាហ្នឹងថាហ្នឹងជាcommon colds yeah common colds ឬមួយក៏អ្នកខ្លះថា oh I have a sore throat yeah អ្នកខ្លះថា a sinus ក៏ប៉ុន្តែការពិតវាអាចចាប់ដើមពីការផ្ដាសាយហ្នឹង right I guess ញ៉ាំជំងឺផ្ដាសាយចុះឥឡូវចាំអញ្ចឹងចាស់ស្នកនិយាយពួកអីបើតាមកត្តាដែលយើងនិយាយវាខុសគ្នាអ្នកខ្លះដូចលោកបាននិយាយអ្នកខ្លះអត់ដែរឈឺទេបើអ្នកខ្លះឈឺញឹកញយអ្នកខ្លះឈឺពី3ឆ្នាំម្ដងវាតាមមកពីតកតំណាក់តំណងជាមួយនឹងពីណាយើងនោះនៅជាមួយពីណាយើងនៅជាមួយដូចខាងក្នុងចំណោមណាយើងនៅជាមួយបើកូនក្មេងវាអាចផ្ដាសាយមានហេតុពី3ច្រើនទី1កូនក្មេងក៏ពេលវាចាប់ផ្ដើមបើយើងពីណិតមើលក៏កូនក្មេងអត់តចូលរៀនសាលាដូចជា preschool វាច្រើនតែនៅផ្ទះបាទភាគច្រើនអត់សូវឈឺទេពេលណាយើងដាក់ចូលទៅសាលាចាប់ផ្ដើមឈឺអូខេ Right away មកពីនៅក្នុងផ្ទះយើងវា isolated វាផ្ដាច់ពីជំងឺអីដែលអាចឆ្លងពីវាបានអញ្ចឹងឆ្លងពីគេមកឆ្លងពីគេបានចាហើយនៅផ្ទះហើយ immune system ដែលថាការកម្មប្រតិដាការពីក្នុងរូបកាយរបស់យើងជាការមួយការពី build យើងថាខ្ញុំអត់ដឹងពាក្យខ្មែរបើ antibodies សម្រាប់ពេលនឹងច្បាំងជាមួយកសិករជំងឺអីទៅយើងសម្រាប់ខ្លួនយើងចាបាទហើយតើវាជួយការពារដែរមហាយើងស្គាល់ជឿនឹងដល់ខ្លួនយើងយើងស្គាល់ជឿស្គាល់គេនេះណាហើយតើដល់ពេលហើយទៅដល់ពេលវាអត់ដែរសូវជឿក៏វាអត់សូវដែរប្រកែដែរមិនចឹងដូចហ្នឹងនិយាយដូចលក្ខណៈ muscle របស់យើងអត់សូវធ្វើការងារវាក៏វាអត់សូវដោះធំអត់សូវឡើងមមទាំដែរហើយជាមួយគ្នានឹងទឹមគ្នាដូចគ្នាដែរក្នុងការដែរកូនក្មេងវាអត់តន់សូវឈឺក៏វាអត់តន់សូវមានការ build a defense system របស់ខ្លួនរបស់គេផងដែរដូច្នេះពេលណាវាចូលរៀនទៅសាលាគឺថាឆ្លងហើយបើហាមានបងប្អូនតូចៗនៅក្នុងផ្ទះហ្នឹងគឺឆ្លងឆ្លងពីកូនបងទៅប្អូនវាហើយឆ្លងមកឪពុកម្ដាយទៀតចាមកផ្ទះចាហើយដូច្នេះហើយបានទន្ទឹមទាំងចឹងដែរពួកអ្នកជំងឺដែលមានវ័យចាស់ដែលលោកតាលោកយាយជីដូនជីតាហ្នឹងនៅផ្ទះជាភាកច្រើនត្រូវតែគួរតែចាក់ថ្នាំផ្ដាសាយរាល់តែឆ្នាំអូខេពីព្រោះមកពីកូនក្មេងវានាំមកឆ្លង
មកឆ្លងហើយដល់ពេលយើងចាស់ជ្រាទៅអា defense system អាកាកាពីរបស់យើងនឹងក៏វាខ្សោយគឺខ្សោយចាហើយដូច្នេះហើយអានឹងជាតំណាក់តំណងមួយដែលវាការឆ្លងគ្នាហើយដល់ពេលវាឈឺឈោអស់កម្រិតវាទៅកូនក្មេងទៅវាធំឡើងវាអត់សូវឈឺទេព្រោះវាធ្លាប់ឆ្លងកាត់ហើយមួយហើយអ្នកខ្លះដូចជាមានជំងឺរ៉ាំរ៉ៃក្នុងខ្លួនទោះបីជាដណ្ដាប់ក្តីអត់ដណ្ដាប់ក្តីក៏មានការដូចថា defense system កាកាពីនឹងក៏វាខ្សោយដែរ weak ដូចជាតាពីណាខ្លះអ្នកមានទឹកនោមផ្អែម is one អូខេចាំមកថាអ្នកមានទឹកនោមផ្អែមគួរតែទៅចាក់ថ្នាំកាពីចាក់ថ្នាំកាពីបាទន័យថាពេលចាក់ថ្នាំនឹងគឺថាបញ្ចូលមេរោគនឹងនៅក្នុងខ្លួនយើងដើម្បីឲ្យមេរោគនឹងមានស្រាប់ដល់ពេលទៅមេខ្លួនយើងដើរទៅជួបមេរោគប្រាសាយនឹងមកវាស្គាល់គ្នាយើងអត់ឈឺយើងអត់ឈឺឬមកទៅយើងឈឺយើងឈឺឆាប់ឈឺហើយអត់ធ្ងន់ធ្ងរដល់ដាបទេចាហើយហើយអ្នកដែលណាទៀតដែលត្រូវការចាក់ថ្នាំគឺដូចយើងនិយាយអ្នកដែលមានជំងឺរ៉ាំរ៉ៃទឹកនោមផ្អែមហ្នឹងហើយអ្នកចាស់នៅចាស់ហើយអ្នកខ្លះខ្វះអត់មាន spleen អត់មានលំពេងចាហើយ other chronic disease ដូចជាជំងឺបេះដូងមានបេះដូងមែនហើយជំងឺបេះដូងហើយចាក់បេះដូងជាដូចថាវាខ្សោយចាសាបេះដូងអីចឹងអាហ្នឹងគឺត្រូវតែចាក់តាមការពារចាព្រោះវាជួយការពារយើងព្រោះ defense system យើងហ្នឹងវាត្រូវការជួយហើយទន្ទឹមគ្នាដែរខ្ញុំតែងតែឮថាមិនមែនតែក្រុមក្រាន់តែអ្នកជំងឺខ្មែររបស់យើងទេគឺជនជាតិសញ្ជាតិអាមេរិកហើយនៅសាស្ត្រសិនសិនទេជនាគេមានការបារម្ភពេលចាក់ថ្នាំថាចាក់ថ្នាំទៅមិនដែរឈឺតែចាក់ទៅឈឺបាទខ្ញុំអញ្ចឹងណាតែខ្ញុំគិតអញ្ចឹងឯងចាបាទអញ្ចឹងមកខ្ញុំអត់ដែរចាក់ចាអ្នកខ្លះគេថាយើងស្នាងវាអត់តជក់ប្រទេសនឹងការដែលចាក់ថ្នាំ how do we oh let's ថយក្រោយ how do we មិនគេចាក់ថ្នាំនឹងរាល់ឆ្នាំអាជាតិ virus កំ flu នឹងវាបកកែបដូរខ្លួនវាបដូរខ្លួនខុសរាល់ឆ្នាំខុសរាល់ឆ្នាំអត់ដែរដូចតដែរចាហើយអាចចឹងបានយើងព្យាបាលអត់ជាយើងព្យាបាលអត់ជាហើយក៏អាចមានមនុស្សស្លាប់ដល់ពេលយើងចិត្តដល់ខែហ្នឹងចាំយើងនិយាយ into more details មាន more មានប្រព័ន្ធផ្សេងៗច្រើនដែរថាពីប្រវត្តិសាស្ត្រវាមិនសម្លាប់មនុស្សខ្លះអីមិនចឹងណាបាទ right now វាអត់តដល់ខែនេះយើងគាត់តែនិយាយជាធម្មតាចាជាទូទៅហើយដូច្នេះអាការគេចាក់ឆ្នាំហ្នឹងគឺថាវាមួយឆ្នាំក្រោយនឹងអាហ្នឹងផងដូច្នេះអ្វីដែលគេចាក់ឲ្យយើងឆ្នាំនេះគឺវាយកពីពលរដ្ឋដែលគេស្រាវជ្រាវរកឃើញពីឆ្នាំមុនបាទ so chat we always ahead of us អូបានតែមានរោគលឿនជាងយើងលឿនជាងយើងចាំបានការជាងដុកទ័រទៀតចាហើយចាំបានចាំឯកាឆ្នាំណានោះគេមានអា bird flu អីនោះដែលហាក់ទីពាក់អាមុខនឹងនៅហុងកុងដែរអីពេញហ្នឹងអាវាចេញមកគេមិនតរោមិនឃើញអញ្ចឹងឃើញមើលវាថ្មីចាហើយដល់ពេលបន្តមកគេរកឃើញទៅដេញតាមវាទៅចេះដេញតាមវាទៅប្រកិតទៅ it's okay ដូច្នេះយើងអត់សូវឮថាអូធ្ងន់ធ្ងរដូចយ៉ាងណាមែនចឹងហើយឥឡូវដល់មកហឹកមុននោះឮដូចពីណាគេខំមកលើកមុនអូនសិនណាខំមកលើកមុនមានអា virus ណាមួយនោះវាទំចេញមកហ្នឹងឥឡូវរៀងស្ងាត់ពួកគេគង់រោគសីកា virus ហ្នឹងវាផ្សេងមួយទៅគឺថាយើងត្រូវតែឆ្លៅជារោគវាដូចថាអ្នកដែល scientist ហើយនឹង medical researcher ឯនោះគេតែងតែដូចយើងនៅតែរាល់ថ្ងៃយើងធ្វើមុខងារយើងគេធ្វើមុខងាររបស់គេតែងតែឆ្លៅជ្រាវចូលជួយដល់តែរៀងរាល់ថ្ងៃចាដើម្បីរកឆ្នាំឲ្យយើងចាក់ឆ្នាំបកាពីចាដូចលោកបាននិយាយដែរគេហៅយើងចាក់ឆ្នាំហ្នឹងអាហ្នឹងទី1ហើយយើងដឹងវាអត់តន់វាបានលឿនជាងវាយ៉ាងហើយនោះគាត់ថាតន់បើថាតន់ហ្នឹងវាល្អហើយតន់ហ្នឹងចាហើយវាលឿនជាងឡើយចាហើយដូចឆ្នាំថាឆ្នាំខ្លះឈឺច្រើនជាឆ្នាំខ្លះមកពីឆ្នាំខ្លះយើងថាគេថាអាហ្នឹងវាត្រូវចាក់ត្រូវអាហ្នឹងឯណាបន្តែអត់ខំទៅដល់ខុសសោះយ៉ាវាដូរចូលខ្លាំងពេកអញ្ចឹងមកឆ្នាំខាងយើងឃើញ I'm really bad flu ហើយចំពោះខ្ញុំមានជឿជាក់ថាឆ្នាំមុននេះឆ្នាំមុនកន្លងនេះមានអ្នកខ្លះឈឺច្រើនហើយខ្ញុំដឹងថាបងប្អូនទស្សនិកជនកំពុងតែមើលប្រហែលជាបានពិសោធន៍ខ្លួនឯងថាឈឺក្រុនផ្ដាសាយហើយនៅខាងនៅក្អកខេះខេះអស់កម្លាំងនៅជិតមួយឆ្នាំអត់មួយឆ្នាំជិតមួយខែជាងមែនមួយឆ្នាំ Oh goodness មួយខែជាងហើយមួយខែជាងហោវានៅឲ្យនៅអស់កម្លាំងអត់ស្រួលហើយខ្ញុំបានពិសោធន៍ផ្ទាល់ហើយពួកធម្មតាយើងដុកទ័រយើងដុកទ័រចេះឈឺដែរ I know កាត់ទៅឈាមតាកុំនិយាយចឹងគាត់ថាយើងដុកទ័រអត់ចេះឈឺដែរយើងឈឺដែរប៉ុន្តែឈឺឈឺតិចហើយយើងឈឺដែរប៉ុន្តែយើងចេះថែរក្សាឆាប់ឈឺហើយយើងចេះថែរក្សាខ្លួនហើយណាមួយទៀតយើងឈឺយើងឆ្លងកាត់
អ្នកជំងឺមកម្នាក់ម្នាក់បើខែខែខ្លួនម្នាក់ម្នាក់មកក្អកដាក់ប្រហែលជា30អ្នក20អ្នកណាមកគាត់ក្អកយកស្លេឲ្យមើលទៀតអ្នកដុកទ័រមើលស្លេអីក្អកខកឲ្យយើងមើលពួកដុកទ័រចង់មើលស្លេគេទៅអមដូច្នេះដុកទ័រឆ្លងកាត់ទាំងអស់ហើយជួនណាគាត់មកធម្មតាមកមើល physical គេឈឺយើងក៏យើងអ្នកខ្លះមកឈឺក៏យើងអត់ដឹងក៏យើងយើងដកដង្ហើមចូលយើងប៉ះពាល់ចាព្រោះប្រសាទនេះឆ្លងតាមខ្យល់ចាពេលយើងក្អកចេញមកហើយមានគេហៅ droplets ទៅតំណក់វានៅតាមខ្យល់តាមទឹកទឹកទុយយើងវាយើងក្អកប៉ុន្តែมันក្អកកូននេះដែរมันក្អកចេញតាមតាមដកដង្ហើមកូនចេញដែរគ្រាន់តែនិយាយគ្នាក៏អាចបានឬក៏ទឹកវាទឹកទុយជាងពេលណាវាយើងក្អកហើយចេញចាបើយើងហិសម្បោហិអីទៅនៅដៃយើងទៅវាជាប់អានឹងវាយើងវាយើងប៉ះគេច្រើនទៅវា collect is all about number ចំនួនហើយនឹងកម្លាំងចំនួនហ្នឹងហើយតំណាក់តំណងណាអ្នកទទួលដែរបើអ្នកទទួលហ្នឹងមិនសូវមានសុខភាពល្អខ្សោយក៏វាអាចទទួលយកអាជំងឺនឹងលឿនជាងអ្នកម្នាក់ទៀតដែលគេអត់បញ្ហាហើយដូច្នេះតែមកហាលោកហើយញោមបងខ្ញុំចាក់ថ្នាំលោកអត់ចាក់ថ្នាំមានអូនណាមួយឬមួយលោកយាយណាមួយលោកតាណាមួយក្អកដាក់យើងភាកច្រើនអ្នកអត់ចាក់ថ្នាំគឺត្រូវហើយចាហើយញោមអត់សូវជឿពួកជឿក៏អន់អន់តិចតួចដែរដូច្នេះការសំខាន់ទៅទៅកាក់ចាក់ថ្នាំហើយយើងនិយាយថាចាក់ថ្នាំនឹងអ្នកខ្លះថាឈឺអាចថាចឹងក៏បានដែរប៉ុន្តែបើយើងគិតពិចារណាពិចារណាមើលទៅអាគ្រឿងដែលអាមេរោគដែលយើងហៅថាមេរោគនៅនេះហៅមេរោគចាប់ថាក្នុងឆ្នាំដែលគេផ្សំហ្នឹងវាអត់ alive វាអត់រស់ទេគឺជាដែលគេយកជា protein derived គឺគេវាអត់មានរស់នៅទេវាជាជាតិមួយដែលជាជាតិ protein របស់មេរោគហ្នឹងយកមកបញ្ចូលក្នុងខ្លួនយើងបញ្ចូលយើងទៅហើយយើងតែវាស្គាល់ខ្លួនយើងស្គាល់យើងស្គាល់យើងពងអ្វីវាយចាំតែវាយឆ្នាំit we form a defense system ហ្នឹងគឺយើងល្អហើយដូច្នេះដល់ពេលយើងជួបអាមែនតែនយើងនៅខាងក្របថប់ឆ្លងកាត់អីមកវាយចាយវិញទៀតទៅ so ដូច្នេះវាអាចឈ្នះបាន right យើងហើយបើយើងឈឺក៏យកសើចឈឺណាស់ណាដែរដូច្នេះទោះបីជាអ្នកចាក់ថ្នាំហ្នឹងអូពេលយើងចាក់ថ្នាំហ្នឹងយើងអាច feel ថាយើង sick មកពីអ្នកជាពិសេសអ្នកដែលអត់ដែរឈឺសោះមិនចឹងដូច្នេះដល់ពេលយើងចាក់ចូលមកវាមានអ្វីនៅក្នុងខ្លួនយើងប្លែកត្រូវហើយ you feel it យើងហ្នឹងហើយអ្នកខ្លះអាច feel ហ្នឹងដូចជាក្តៅមុខក្តៅមាត់ដូច sting ហ្នឹងថាពួកឯងបើអត់ feel ហ្នឹងវាអត់ធ្វើការងារឲ្យយើងយើងស្មានថាជាឈឺក៏ប៉ុន្តែតាមពិតមិនមែនឈឺទេចាជាកិច្ចការរបស់វាឬ the way it is ចារបស់វាធ្វើបាទដូច្នេះយើងត្រូវតែ feel ដូចយ៉ាងហ្នឹងហើយយកសើចស្រួលមួយថ្ងៃពីរថ្ងៃបាត់ហើយប៉ុន្តែជួនណានៅមួយមហឹកហ្នឹងយើងដឹងថាគេឲ្យយើងចាក់ថ្នាំគឺពេលល្អចាក់ថ្នាំចុងចុងខែ8ផង yeah the earlier the better ប៉ុន្តែភាគច្រើនគេចាប់ផ្ដើមខែទី9ខែwas it kanya no september is it kanya something it's september khai tim 9 khai 9 cha do chna chap dam khai 9 ta koi late birthday lang puok doctor nyom ke ta roi cha ai hai ba ba na at cha ke te ao yeung mie pe ha yeung ao we aich chlong do chna ke ao yeung very mass neak da chvoe ka na at cha thnam a lou ke mien chbab muoy neak da chvoe ka at cha thnam ke ao pe mass hai puok ai kom ai chlong da neak chngue puok yeung chon na yeung យើងអត់ចាក់នឹងយើងអត់ឈឺមែនប៉ុន្តែ you can carry the virus បាទហើយយើងបញ្ចេញទៅឲ្យគេដូចលោកថា right so that one យើងជាមេចម្លងចាដូច្នេះយើងមិនថាជំងឺយើងទៅចម្លងគេហើយបើខ្ញុំខ្ញុំត្រូវតែខ្ញុំចាក់រាល់តែឆ្នាំពីព្រោះពេលយើងអត់ណាមួយយើងអត់ចង់ឈឺយើងឈឺយើងអត់ខាត់ការងារហើយឈឺវាអត់ស្រួលខ្លួនហើយឈឺទៅចំណាយយើងរោថ្នាំញ៉ាំកាវីមែនវា is not a bacteria មានន័យថាយើងញ៉ាំថ្នាំសាស្ត្រខ្មែរយើងជឿញ៉ាំថ្នាំសាស្ត្រសុំថ្នាំសាស្ត្រវាអត់ជួយវាដោយតែខ្លួនយើងវាយវាផ្សេងគ្នាព្រោះថ្នាំសាស្ត្រវាធ្វើការផ្សេងអាថ្នាំសម្រាប់នឹងវាធ្វើការផ្សេងបាទឥឡូវនេះយើងខ្ញុំសូមសម្រាប់ឲ្យផ្លែតសិនបាទដើម្បីជួបជាមួយនឹងអ្នកឧបត្ថម្ភកម្មវិធីបាទតើលោកអ្នកត្រូវការមេធាវីឬតើក្រសួងបន្តប្រវេសរបស់លោកអ្នកត្រូវបានគេច្រានចោលឬអ្នកកំពុងមានបញ្ហាក្នុងការធានាគ្រួសារប្តីប្រពន្ធឬគូដណ្ដឹងការិយាល័យមេធាវីវេត្រាតាំងអាចជួយលោកអ្នកបានយើងខ្ញុំមានបទពិសោធន៍បម្រើសហគមន៍ខ្មែរជាង16ឆ្នាំមកហើយដោយភាពស្មោះត្រង់និងម៉ត់ចត់យើងខ្ញុំមានជំនាញក្នុងការដោះស្រាយករណីពិបាកជាមួយស្ថានទូតអាមេរិកនៅកម្ពុជាយើងទទួលបានភាពជោគជ័យជាច្រើនហើយបើលោកអ្នកមានបញ្ហាខ្សែធនលះឡើងគ្នាឬគ្រោះថ្នាក់ដួលរបួសដែលត្រូវការមេធាវីដោះស្រាយទំនាក់ទំនងយើងឥឡូវនេះដើម្បីទទួលបានការប្រឹក្សាដោយឥតគិតថ្លៃទូរស័ព្ទឥឡូវនេះ562 218 2400សូមស្វាគមន៍មកក្រុមហ៊ុន Allstate ជម្រាបសួរនាងខ្ញុំឈ្មោះនេរ៉ាធី Allstate ជាក្រុមហ៊ុនធានារ៉ាប់រងដ៏ធំមួយនៅក្នុងសហរដ្ឋអាមេរិកយើងធានារ៉ាប់រងផ្ទះឡានម៉ូតូក្រុមហ៊ុននិងជីវិតហើយក៏ជួយសន្សំប្រាក់ដើម្បីចូលនិវត្តន៍ឬសម្រាប់អ្វីផ្សេងៗទៀត
មិនតែប៉ុណ្ណោះនាងខ្ញុំក៏អាចជួយលក់ផ្ទះទិញផ្ទះជូនបងប្អូនដែរនាងខ្ញុំមានបទពិសោធន៍ជាច្រើនឆ្នាំមកហើយក៏មានការជួយបងប្អូនខ្មែរយើងជាច្រើនមកដែរប្រសិនបើលោកអ្នកមានចម្ងល់ពីប្រការណាមួយសូមអញ្ជើញទូរស័ព្ទនាងខ្ញុំតាមលេខ562 699 7858សូមកុំភ្លេចទូរស័ព្ទលេខ562 699 7858លោកអ្នកនឹងបានទទួលនៅក្តីពេញចិត្តជម្រាបលាបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអំបញ្ញមិញខ្ញុំកំពុងតែពិភាក្សាជាមួយដុកទ័រ Christina Lee អំពីរឿងជំងឺផ្ដាសាយបាទហើយបើទូរស័ព្ទជនមានចម្ងល់ពីប្រការណាមួយអំពីជំងឺអ្វីមួយនៅក្នុងគ្រួសារនៅក្នុងខ្លួនយើងបាទសូមអញ្ជើញទូរស័ព្ទមកព្រោះថ្ងៃនេះយើងបើកទូរស័ព្ទដើម្បីឆ្លើយសំណួរដល់ទូរស័ព្ទជនតែថ្ងៃនេះទេតែថ្ងៃប្រហែលនេះទេបាទថ្ងៃពេលយើងចាក់សាដើមវិញអត់ទេបាទខ្ញុំចង់សួរមួយទៀតព្រោះខ្ញុំអត់ដាក់ចាក់ទេឆ្នាំនេះដឹងឆ្នាំការពារជំងឺផ្ដាសាយដឹងចោះបើសិនជាខ្ញុំឧទាហរណ៍ថាអឹងឥឡូវខ្ញុំនឹកចង់ចាក់ខ្ញុំចាក់ថយក្រោយ10ឆ្នាំដាក់ចាក់10ម្ជុលហ្មងព្រោះអី5នៅខាងនេះ5ខាងនេះបាទព្រោះអីមេរោគវាមានច្រើនមកហើយខ្លះអាមេរោគហ្នឹងវាត្រឡប់មកវិញយើងចង់ build a immune system យើងហ្នឹងណា build a មេរោគយើងហ្នឹងឲ្យវាមាន muscle កាន់តែខ្លាំងអញ្ចឹងដើម្បីឲ្យវាការពារតើយើងធ្វើចឹងបានអត់បើលោកចង់ធ្វើយើងធ្វើឲ្យបានណាស់ kidding no អត់បានទេពីព្រោះ a virus ហ្នឹង very advanced fear តែងតែទៅមុខវាបដូរទៅមុខវាបដូរទៅក្រៅបដូរថយក្រោយហើយវាដឹងហើយចាវាដឹងថាគេរហូតវាឃើញតោះវាទៅមុខទៀតហើយអញ្ចឹងឲ្យបានយើងភាកច្រើនយើងដូចថាយើងដេញវាអត់តាន់ហើយដូចយើងចាំចេះតែដេញលោកអញ្ចឹងហើយគេរឿងឆ្មាហើយឆ្កាក៏ឆ្មាហើយនឹងកដោដេញយ៉ាងណាចាហើយដូច្នេះហើយទោះបីជាអបមាថាវាមានមកពីក្រោយបន្តិចបន្តួចមែនភាកច្រើនមនុស្សច្រើនដែលគេឆ្លងកាត់ថោកឈឺវាគេមាន immune system to we ហើយហើយដូច្នេះចង់ចាំតែមិញខ្ញុំនិយាយពីរឿងការគេចាក់អាជំងឺ polio ចាក់មានដំបងចាក់អត់មានគ្រប់គ្នាបណ្ដាចាក់ច្រើនទៅអាជំងឺយូរយូរវាថយទៅថយអាយដូច្នេះទៅបីទៅជាលោកអត់ចាក់ទៅដល់បាន benefit ពីពួកខ្ញុំដែលចាក់ហើយអូចាំតែគេចាក់ដែរគេហៅបានមិនបើ virus អត់ចូលមកក្នុងខ្លួនខ្ញុំផង it's a herd immunity គេហៅថាវាជាកជាកងពួនជាមួយដែលយើងចាក់ច្រើនទៅវាជួយ protect អ្នកអត់នេះដែរចា so somehow they you have transferred immunity បាទចឹងខ្ញុំបាច់ចាក់ឯងមិនខុសទេ yeah I think your wife might not like that but I'll shoot die អត់ចាក់ទាំងអស់អត់ចាក់ទាំងអស់គ្នា yeah no but I think in the future you should ចាក់ដូចខ្ញុំបាននិយាយមុនហ្នឹងចឹងពួកអីជួនណាយើងចែកដល់យើងប៉ះ strain ពួកអីវាមិនតែមួយពួកខ្ញុំមិនចូលមានជាតិ virus ច្រើនណាពួកវាមិនមែនតែមួយទេវាមានច្រើន type there is មកឆ្នាំឆ្នាំច្រើនមកដូចឯងបានអ្នកខាងខ្ញុំចាក់ឆ្នាំនេះហើយមិនខ្ញុំនៅតែឈឺពួកអីវាខុសអា frustrating មកនៅមាននៅក្នុងហ្នឹងឯងវាខុសពីក្នុងដែលយើងមានចាដូច្នេះបើអបមាថាបប៉ះហាមួយដែលនៅក្នុងមកជុលយើងវាអត់ឈឺឯងធម្មតាដូចចាក់ទឹកលើស្បាត់ស្លាបទាអញ្ចឹងវាចាញ់ចាញ់បាត់អញ្ចឹងហើយចាហើយបើយើងអត់ដែរចាក់អាត្រូវប៉ះហាមួយហ្នឹងទេអានឹងមកប៉ះយើងដូច sponge ដូចអា sponge បឺតទឹកអញ្ចឹងយាយយើងគេហ្នឹងប៉ះទៅបឺតយកតែម្ដង That's right ហើយឈឺហ្មងហើយចំពោះខ្ញុំនេះអត់តបបានបច្ចុប្បន្នរឿងខ្ញុំកាលអាឆ្នាំមុននេះទាំងអស់គ្នាឈឺច្រើនហើយខ្ញុំក៏ឈឺដែរខ្ញុំញ៉ាំថ្នាំដល់ឈឺពេកដល់ពេលក្រោយមកយើងត្រូវញ៉ាំថ្នាំជួនណាវាយើងមិនឈឺតែ virus តែ bacteria បែបវាវាយកអាកាសហ្នឹងធ្វើយើងឈឺដែរហើយខ្ញុំបានញ៉ាំថ្នាំសះនៅអីប៉ុន្តែនៅតែក្អកនិយាយហត់និយាយអីណាវាអាចមានកម្លាំងខ្លាំងប៉ះពាល់យើងទោះបីយើងជាពីវាហើយក៏ដោយអាននៅresidual គេហៅអីកាកសំណល់មេរោគសម្រាប់មេរោគដែលវាចេញក្រដៅប៉ុន្តែខ្លួនយើងនៅពុំតែ fight ពុំតែពុំតែ recover ពុំតែដូចថា come repair ពួកពួកកាលណាយើងថ្នាំចូលទៅថ្នាំហ្នឹងវាសម្លាប់មេរោគដែលល្អនៅក្នុងខ្លួនយើងដែរដល់តែពេលសម្លាប់ទាំងអាមេរោគអាក្រក់ទាំងមេរោគល្អរបស់ផងយើងដល់តែពេលអាមេរោគអាក្រក់ទាំងអស់ទៅប្លោះហើយមេរោគល្អរបស់យើងហ្នឹងក៏វាអន់ថយដែរអញ្ចឹងទៅវាត្រូវស្រង់ដើមសារឡើងមកវិញវាត្រូវ build ខ្លួនវាមកវិញដើម្បីឲ្យវាមានកម្លាំងអញ្ចឹងបានយើងអស់កម្លាំងហ្នឹងឯងyeah that too but then you know.ភាគច្រើនអា virus the flu វាអត់មានឆ្នាំញ៉ាំទេលុត្រាតែគេចាប់ដើមមុនដំបូង very early មានន័យថាកំឡុង2 3ថ្ងៃចាប់ដើមភ្លាមឈឺភ្លាមបើអាហ្នឹងយើងមានឆ្នាំគេឲ្យយើងញ៉ាំបានប៉ុន្តែឆ្នាំហ្នឹងវាថ្លៃហើយណាមួយទៀតវាក៏អាចមានខ្លួនយើង
ឈឺដូចឈឺចឹងដែរដូច្នេះវាមិនអាចជួយទាំងអស់គ្នាវាជួយអ្នកខ្លះហើយអ្នកខ្លះដែលលេមមកញ៉ាំទៅវាអត់ benefit ដូចយើងថាឆ្នាំវាញ៉ាំតអល់ទាំងអស់ហើយដូច្នេះវាអល់អស់ហើយមិនសិលអស់វាចង់ស្មើគ្នាគេអត់ឲ្យញ៉ាំទេមិនបាច់ញ៉ាំឲ្យខ្លួនយើងអូខ្លួនយើងខ្លួនឯងអត់ជឿបាទស្បាំងខ្លួនឯងប៉ិនចាដូច្នេះពេលណាខ្ញុំឈឺខ្ញុំចង់ដែលចំណុចចេះខ្ញុំចង់យល់ថាពេលណាយើងឈឺពី virus វាខ្លាំងដូច្នេះដល់ពេលវាជាវាចេញពីយើងវាយឈ្នះវាប៉ុន្តែយើង recover ខ្មែរនៅហេតុដូចថាដូចយើងមិនសម្រាប់ដូចយើង come ធ្វើមិនឲ្យខ្លួនយើងឡើងខ្លាំងវិញវា take time វាអស់កម្លាំងច្រើនទំច្បាំងហើយឥឡូវវាកំពុងតែបន្តទៅដូច្នេះវាអាចយកពេលវេលាយូរច្រើនហើយដូច្នេះកាលហ្នឹងពិបាកមែនតែសម្រាប់អ្នកដែលធ្វើការជាមួយខ្ញុំអ្នក colleague អ្នក doctor គាត់មួយទៀតក៏គាត់ឈឺដែរគាត់ឈឺមុនហើយខ្ញុំឈឺក្រោយបន្តគាត់តគ្នាហើយហើយអ្នកជំងឺឈឺពីលើ time យើងទៀតដូច្នេះ it was hard ហើយអ្នកជំងឺទៅពេទ្យហ្នឹងមិនឈឺទៀតទេចុះចាបើអ្នកឈឺល្មមអត់ឈឺទៅពេទ្យហ្នឹងឈឺបរោយហ្នឹងឯងបើ doctor ឈឺហើយ well because we get out the virus have no favor a virus មកពីណាក៏វាឲ្យឈឺដែរចាប៉ុន្តែដល់ខ្ញុំថាចឹងពួក doctor ភាគច្រើនយកអត់សូវឈឺទេប៉ុន្តែពេទ្យជួនណាខ្ញុំប៉ះ strain ហ្នឹងហើយយើងមាន a lot of things so doctor we work hard you know I have 4 kids so កូន4គេងកំគ្រប់ការងារច្រើនរវល់ក្នុងសង្គមផងអីផងអានឹងវាបោករួមមកវាជួយឲ្យវាធ្វើឲ្យ immune system យើង down តែពេល immune system ខ្សោយទៅអា virus ដែលយើងជួបប្រទះវានឹងវាយកអាកាសវាយចូលចាហើយយើងមិនតែមួយហ្នឹងទេយើងខ្ញុំជំរាបចឹងអ្នក patient មកផងហើយអ្នកគាត់ធ្វើការជាមួយនឹងអង្គុយហ្នឹងក្អកគូវងដាក់ផងហើយទោះបីយ៉ាងណាក៏នេះដែរចាហើយដូច្នេះខ្ញុំចង់ចំណុចមួយដែលយើងទៅពេទ្យពេលខែតិចមកដល់មកយើងក្អកច្រើនយើងឃើញគូគូដកតាមចង់ញ៉ាំទឹកកំកើតsome doctor ពាក់ mask សម្មាគេពាក់ទៅវាជួយកុំឲ្យចូលឲ្យគេឈឺដែរ you know ចាហើយ so I think it helps ចឹងមកចំណាយអ្នកខ្លះយើងមិនសមតែខ្លះគេយក mask ឲ្យកុំឲ្យខំគេ because គេវាឈឺទៅវាបបាក់ឆ្លងដល់គេចាហើយចំពោះអ៊ំចាស់ចាជាពិសេសហើយនៅអ្នកដែលយើងថាជំងឺទឹកនោមផ្អែមអីហ្នឹងគួរតែចាក់ because ទៅពេលយើងបើយើងចៃដនប៉ះវាគឺយើងឈឺខ្លាំងមែនតើហើយដូច្នេះភាគច្រើនខ្ញុំឃើញដូចអ្នកAmerican guy big beef you know yeah. សាច់ដុំក្បាលសាច់ដុំធំៗទូដល់កូនក្មេងហ្នឹងឯងអូតូនបណ្ដោយតូនពួកអីតូនមានសាច់ដុំបណ្ដោយ No I know because we ពេលណាយើងឈឺប៉ះអាខ្លាំងគឺថាខ្ញុំ always tell patient ខ្ញុំថាឯងឈឺឥឡូវហ្នឹងខ្លួនឯងឈឺដូចអាឡានត្រុកធំកណ្ដាល់3 4 5អញ្ចឹងមែនទេ You know I go because you got it ហើយណាមួយទៀតក្តៅខ្លួនកម្ដៅឡើងខ្លាំងឡើងដល់104 105អង្សាផងហើយក្តៅហើយឈឺចុកចាប់ពេញខ្លួនចាចាប់ពេញគាត់ថាប៉ះសក់កម្បានហើយគឺថាឈឺស្រៀវហើយក្អកហើយកកក៏លលាកហើយជួនណាឈឺដល់វារោទៅដល់តិចមើលនៅនេះអីដូច sign ទៅចាហើយ yeah so everything ហើយអ្នកខ្លះមែនតែប៉ឹងនឹងឯងរៀកអូអូចា you can have all of them at once អូតែដូចយើងឃើញអ្នកខ្លះអត់ឈឺដូចអញ្ចឹងតែបែររីអុយរីឲ្យក្តៅហើយអ្នកខ្លះក្អួតហើយក្រៀកអូចឹងហើយថាអ្នកថា both ends ហ្នឹងពិបាកមែនតើដូច្នេះបើអ្នកខ្លះចឹងបានថាអ្នកបើអ៊ំចាស់ចាស់ក៏ឈឺវិញបើធ្វើមានអាហ្នឹងទាំងអស់អញ្ចឹងផងគឺថាអស់ទឹកពីខ្លួន dehydrated ខ្វះសត្វទឹកហើយទៅគាត់វាយអត់តាន់ទេគឺឆែតបានអ្នកខ្លះអ៊ំចាស់ចាស់អាច you know I back ប៉ុលអត់ជីវិតរបស់គាត់ so it's very important ចាំបើសិនជាឧទាហរណ៍ឈឺច្រើនមុខអញ្ចឹងតាំងពីរាកក្អួតឈឺពោះឈឺក្បាលវល់មុខអញ្ចឹងយើងញ៉ាំថ្នាំ3 4 5មុខអីបានដូចតែថ្នាំរាកផងឈឺក្បាលផងថ្នាំផ្ដាសាយផងថ្នាំឈឺពោះផងយើងថ្នាំ4មុខញ៉ាំតែម្ដងទាំងអស់តែម្ដងទៅបានដែរអត់ទេឬក៏យើងត្រូវតែញ៉ាំម្ដងឲ្យបាត់សិនអាចញ៉ាំជុំគ្នាបានប៉ុន្តែភាគច្រើនគេរឲ្យយើងញ៉ាំប្រឈប់ការរាកទេព្រោះឲ្យវារាកចេញព្រោះវាមានជាតិ virus ឈឺអូត្រាំនេះឲ្យញ៉ាំតែម្ដងភាគច្រើនចាំមកឃើញទៅ doctor ពួកយើងនិយាយថាអូគេឲ្យស្នាមយើងផឹកគេឲ្យស្នាមចាក់ពួកជឿណាយើងញ៉ាំទៅវាអត់ល្អគេឲ្យវាចេញអស់ទៅប៉ុន្តែម្នាក់ខ្លះបាត់ជើងរាកច្រើនគេឲ្យខ្លះដែរដើម្បី slow down ដើម្បីកុំឲ្យវារាកកសោអូរបស់យើងហើយវាជួយកុំឲ្យយើងទីហើយជួយដែរប៉ិតភាកច្រើនគេឲ្យយើង eliminate this system យើងនឹង eliminate ឲ្យវាបញ្ចេញឲ្យអស់ទៅឲ្យវាចេញរោគឲ្យអស់ចាហើយបើគិតពេលណាគេអាចមានថ្នាំឲ្យយើងញ៉ាំកុំឲ្យយើងចង់ក្អួតដើម្បីយើងញ៉ាំអីទៅយើងទុកក្នុងពោះបានហើយកុំឲ្យយើងឆ្អោចាដើម្បីឲ្យយើងញ៉ាំចាពួកឯងអ្នកខ្លះតែអត់នេះទៅចេះតែដាក់ដាក់អីក៏បានទឹកចាទឹកក៏មិនចូលអីក៏មិនចូលហើយទុនខ្សោយមែនតើហើយចាំមកអ្នកខ្លះដល់រាប់ទៅដល់ទៅពេទ្យដើម្បីគេបញ្ចូលសេរ៉ូមតែអាហ្នឹងវាចូលចិត្តត្រូវបញ្ចូលសេរ៉ូមត្រូវមិនហើយយើងចូលចិត្តឲ្យសេរ៉ូមជួយយើង
វាមានអត់មានរោមនោះអត់មានអីវាគ្រាន់មានជាតិទឹកតែសរុបហ្នឹងជាតិអំបិលហើយអេឡិចត្រូឡៃតរបស់យើងត្រូវចាហើយអញ្ចឹងបានគេភាគច្រើនពេលអាមេរិកកាំងគេអត់សុខចិត្តឲ្យយើងជួបតោងសរុបទេព្រោះយើងជំនឿភាគច្រើនយើងដឹងសង្គមយើងជំនឿសង្គមខ្លះគេក៏គេជំនឿអញ្ចឹងដែរប៉ុន្តែគេចង់ឲ្យកាត់យើងកាពះយើងឲ្យពវៀនយើងវាដើរដូច្នេះបើយើងចូលមកតាមចាស់វាដើរវាល្អជាជាងដូចយើងឃើញអ្នកខ្លះឈឺនៅពេទ្យណាគាត់ឈឺដុនដាបទៅញ៉ាំអាកាសអញ្ចឹងស្វិតដែលហើយធ្វើការដូចគេយូរយូរទៅគេត្រូវចោះដាក់ពោះឲ្យយើងបតោងចាបតោងជាមហូបចូលពោះចាហើយដូចគេគេថា is best by oral សម្រាប់តែគុំគ្នាក៏ចឹងដែរវាមានគេមាន oral ហើយ solution មានទឹកមួយយ៉ាងសម្រាប់ឲ្យគុំគ្នាញ៉ាំតាមមកចាបើវារីកអីអីខ្លាំងណាហើយទឹកទៅវាជួយយើងឲ្យយើងជាក់ពីខាងក្នុងមកដែរហើយនេះ article ដែលខ្ញុំថាចឹងសរុបមានរោមានកលែងដែលវាអាចធ្វើការចលនារបស់គេត្រឹមត្រូវល្អប៉ុន្តែពេលខ្លះយើងអត់ត្រូវការប៉ុន្តែពេលខ្លះយើងត្រូវការដូច្នេះអ្នកខ្លះញ៉ាំបានអីបានប៉ុន្តែដោយសារអស់សត្វទឹកខ្សត់ទឹកពេកទៅគេក្នុងខ្លួនគេត្រូវចាទៅសោះហើយយើងត្រូវការនៅស្រុកខ្មែរយើងនៅស្រុកខ្មែរយើងខ្ញុំអត់ដឹងទេក្នុងចំនួនឥឡូវនេះណាប៉ុន្តែខ្ញុំដឹងថាពីចំនួនខ្ញុំពីចំនួនមុនហ្នឹងគឺថាស្អីតិចសរោមស្អីតិចសរោមស្អីតិចសរោមហើយឲ្យតែឈឺលមមហ្នឹងក៏បតោងសរោមហោះបតោងសរោមហោះបតោងសរោមតើបានលទ្ធផលអីមកខ្លះដែរក្នុងការបតោងសរោមហ្នឹងបើថាអ្នកខ្លះអត់មានទឹកបតោងអត់មានសរោមបតោងចូលដល់ទឹកដូងខ្ញុំមកបតោងសរោមទៀតហ៎ហើយនេះអូហើយជាលទ្ធផលគឺថាវាខ្លួនយើងវាបានទឹកព្រោះយើងបានទឹកចូលទៅទឹកចូលប៉ុន្តែបើយើងញ៉ាំបានប៉ុន្តែបើយើងញ៉ាំបាន it's the same thing ចាគ្រាន់តែថាដូចយើងថាជើងពេលឃើញទៅពេទ្យជាណាមុនដំបូងយើងចូលទៅយើងញ៉ាំអត់តាន់ក៏គេបញ្ចូលថ្នាំតាមសរោមអញ្ចឹងហើយដល់ពេលយើងញ៉ាំបានឯបានគេដកគេបិទអាទឹកសរោមគេគាត់ដាក់បដោះសងគេលុយយើងត្រូវការទៅធ្វើ procedure អីគេទៅកា IV access អីថ្នាំអីគេទៅបញ្ចូលដើម្បីមើលថតទៅឲ្យឃើញតម្រងតម្រាងក្នុងខ្លួនយើងឲ្យឃើញទៅជា liver យើងថ្លើមយើងអីចឹងណាប៉ុន្តែចំណុចគេថា hip lock យើងឃើញចំណុចអត់មានតែនៅជាប់ហ្នឹងបើគេប្រើហ្មងចឹងបាទគេបាទគេបាត់គេបាត់ចោលហើយដូច្នេះយើងទឹកដូងនេះវាជួយនេះប៉ុន្តែយើងគួរគិតដែរមកចូលពេលណាវាចាក់ចូលខ្លួនយើង it's always there's a risk you know that I could say too ដែរអ្នកខ្លះដែរបងប្អូនគួរសាខ្ញុំមួយគាត់ទៅជប៉ែតគេចាក់IV ចូលដៃគាត់ដើម្បីចាំចូលដើម្បីបន្ទោសរោមបាទបន្ទោសដើម្បីបញ្ចូលថ្នាំដែលថតដល់ CT scan ដល់ដាក់ទៅក៏ពេលគេយកចេញមកអាទៅសៃគាត់នោះវាហើមប៉ោងយូរហើយគាត់ណាប៉ះវាឈឺព្រោះអីវានៅដៃហេបជាពិសេសនៅដៃហើយជាងនេះវាបើយើងអត់ត្រូវការវាយើងមិនគួរត្រូវការប្រើឯងមិនចឹងយ៉ាហើយ so it's good ប៉ុន្តែវាអាចមាននាំផលលំបាកផងដែរពួកយើងត្រូវញ៉ាំពេលកំថាយើងហើយយើងចាប់អារម្មណ៍មួយទៀតអ្នកដែលចឹងនិយាយពីការរៀកអ្នកខ្លះពេលរៀកហើយពេលបាក់រៀកក៏ដោយញ៉ាំអីហៅអូគាត់ថាញ៉ាំភ្លាមទៅផ្លែតបាទភាកចាំមិនញ៉ាំភ្លាមទៅផ្លែតទេពួកឯងពវៀនយើងវា match ច្រើនណាស់អញ្ចឹង like very long មកតើវាមកនឹងវាមិនភ្លុបទៅយើងប៉ុន្តែវារុញអូញ៉ាំចាស់មុនចាឲ្យវាចេញហើយទឹកនោះវាឈៀបទៅមុនទៅចាហើយប៉ុន្តែបើធម្មតាហ្នឹងជាការធម្មតាមួយយើង you know few days after យើងត្រូវតែញ៉ាំអីប្រយ័ត្នយើងកុំញ៉ាំអីខ្លាញ់កុំឲ្យញ៉ាំអី spicy មានជាតិរសជាតិច្រើនពេកកុំឲ្យហឹរ because ពវៀនយើងហើយនឹងកាពះយើងវាអត់តន់ទទួលធំធៅទេចាបន្ទាប់ពីយើងឈឺឡើងចាព្រោះយើងត្រូវដូចវាហៅវាក្រាបចឹងឥឡូវវាត្រូវទៅងើបមកតិចតែខ្ញុំថាអញ្ចឹងខ្ញុំថានៅស្រុកខ្មែរហេតុដែលគេចាក់បតោងសរោមច្រើនហ្នឹងគឺដោយសារតែស្រុកយើងក្តៅផងស្រុកខ្មែរហ្នឹងគឺថាក្តៅខ្លាំងតែពេលណាឈឺម្ដងគឺថាតឹងក្តៅព្រោះវាអត់សូវមានម៉ាស៊ីនត្រជាក់អត់សូវមានហ្នឹងកាលពីជំនាន់ខ្ញុំហ្នឹងបាទខ្ញុំអត់ដឹងទេក្នុងពេលឥឡូវនេះបើថាកាលពីជំនាន់ហ្នឹងដូចថាយើងនៅតាមជនបទនៅតាមអីចឹងអត់មានម៉ាស៊ីនត្រជាក់ទេដល់ចឹងតែកាលណាឈឺគ្រុនក្តៅគឺថាខ្សោះអស់ហើយក្នុងខ្លួនមកហើយគេភាកច្រើនគឺត្រូវតែបតោងស្រូមនឹងតែម្ដង I think យើងអាចធ្វើអញ្ចឹងបានដោយសារវាក្តៅពេកដើម្បីយើងញ៉ាំទៅឲ្យវាបានវាឆាប់ជួយវាឆាប់ទៅដល់កន្លែងខ្លួនយើងត្រូវការ that's the only speed អូបើបតោងស្រូមនឹងទៅវាឆាប់ទៅដល់កន្លែងអូ I think that's the only way to go into your system ប៉ុន្តែយើងជិតបញ្ចូលទៅទៀតបើខ្ញុំចាំកាលខ្ញុំពីទូចកាលខ្ញុំនៅឈឺប៉ាខ្ញុំក៏ដាំបបលាយអំបិលហើយគេសម្រាប់ទឹកឲ្យញ៉ាំអូចាំបានបាទ it's liquid and salt at the same time so ពីកម្មវិធីសុំសម្រាប់មួយផ្លែតសិនបាទជំរាបសួរនាងខ្ញុំឈ្មោះដរគ្រីស្ទីណាលីនាងខ្ញុំជាវេជ្ជបណ្ឌិតខ្មែរមួយរូបដែលមានការដោតពិសោធន៍ក្នុងការព្យាបាលជំងឺទូទៅប្រចាំគ្រួសារអស់រយៈពេលជាង20ឆ្នាំមកហើយចាឥឡូវនេះខ្ញុំបានមកបើក clinic នៅទីក្រុង Long Beach
ការស្ទាត់ជំនាញរបស់ខ្ញុំគឺព្យាបាលជំងឺគ្រប់វ័យពីកូនងាដល់មនុស្សចាស់ទាំងប្រុសទាំងស្រីកន្លែងយើងខ្ញុំស្អាតមានប្រដាប់ប្រដាទំនើបព្រមទាំងមានកន្លែងក្មេងលេងផងយើងខ្ញុំទទួលយក insurance គ្រប់មុខដូចជា medical medicare និង HMOs អ្នកខ្ញុំសូមស្វាគមន៍និងរងចាំទទួលលោកនិងលោកស្រីនិងបងប្អូនទាំងអស់គ្នាគ្រប់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង5សូមតាក់ទងនឹងលេខទូរស័ព្ទ562 591 6890ហើយអាសយដ្ឋានរបស់យើងខ្ញុំគឺ817 Atlantic Avenue នៅទីក្រុង Long Beach យើងខ្ញុំសូមអរគុណហើយសូមជម្រាបលាជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះចានីមកពីក្រុមហ៊ុនលូតេះទាំងទាំងនាងខ្ញុំមានជំនាញក្នុងការជួយរៀបចំក្រសាមទាំងទាំងលូតេះនេះជាង8ឆ្នាំមកហើយហើយនាងខ្ញុំមានជំនាញក្នុងការជួយរៀបចំក្រសាមដល់បងប្អូនខ្មែរយើងដែលគាត់មានចំណូល income បន្តិចបន្តួចដែលគាត់មាន credit មិនសូវល្អឬមួយដែលគាត់មានលុយដើមបន្តិចបន្តួចដាក់ចូលទៅក្នុងផ្ទះនាងខ្ញុំមានជំនាញអាចជួយរៀបចំក្រសាមឲ្យបងប្អូនទាំងអស់គ្នាអាចទិញផ្ទះបានហើយបើសិនជាបងប្អូនទាំងអស់គ្នាមានសំណួរដែលតាក់ទិនក្នុងការរៀបចំក្រសាមទិញផ្ទះលក់ផ្ទះនេះអ្នកទាំងអស់គ្នាអាចតាក់ទងមកនាងខ្ញុំផ្ទាល់តាមរយៈទូរស័ព្ទដៃឬមួយក៏អាចអញ្ជើញមកជួបនាងខ្ញុំផ្ទាល់ដែលនាងខ្ញុំមានបើក office នៅក្នុង Cambodia Town យ៉ាងនេះអញ្ចឹងនាងខ្ញុំសង្ឃឹមថានឹងមានទទួលស្វាគមន៍ពីបងប្អូនទាំងអស់គ្នានិងយើងនឹងជួបគ្នាឆាប់ៗអរគុណច្រើនបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអឺបកសុភាខ្ញុំរវាងនឹងដុកទ័រ Christina Lee នេះគឺផ្សាយផ្ទាល់ហើយបើទូរស័ព្ទខ្ញុំមានចម្ងល់ពីប្រការណាមួយសូមអញ្ជើញទូរស័ព្ទមកបាទដុកទ័រនៅទីនេះអាចឆ្លើយសំណួរបានគ្រប់ទាំងអស់បាទឥឡូវនេះខ្ញុំចង់សួរមកពីរឿងឈឺក្បាលម្ដងទៀតអឺមួយដោយថាយើងឈឺក្បាលមកអំពីការគ្រុនចាញ់ផ្ដាសផ្សាយហើយមួយទៀតដោយថាឈឺក្បាលជាការប្រចាំដោយថាឈឺក្បាលដោយថាជួនកាលយើងស្ងៀមស្ងៀមនឹងចាប់ឈឺក្បាលទុកទុកទុកក្នុងខ្លួនទាំងម្ដងចាតើនឹងកើតមកអំពីអីដែរអូ my god ច្រើនណាស់ហ្នឹងឈឺក្បាលឈឺក្បាលជាគាត់ណាជាសញ្ញាមួយប៉ុន្តែមានរោគផ្សេងផ្សេងអឺដែលអាចនាំឲ្យយើងមានការឈឺក្បាលឧទាហរណ៍មួយ very common ម្នាក់ម្នាក់កាន់តែមានអូចាឈឺក្បាលឈឺក្បាល by stressstress ក៏អាចឈឺក្បាលដែរ yeah that's the most common oh one. the most common stress. one yeah, stress ទី2អ្នកខ្លះមាន sinus allergies តឹងក្នុង sinus ទៅវាហៅវាតឹងច្មោះតឹងច្មោះប៉ុន្តែយើងអត់ដឹងថាខ្លួនឯងតឹងទេវា build up នៅក្នុងវា build up ក្នុង sinus យើងវាអត់ធ្វើឲ្យយើងឈឺក្បាលដែរcome one of the common one ទី3មួយទៀតដែល common គឺថាអាសាកើតគឺគេហៅ migraine អូ migraine migraine ប្រចាំហាក់ជំងឺឈឺក្បាលប្រចាំដែរប៉ុន្តែវាមិនប្រចាំអ្នកខ្លះប្រចាំតាមរដូវបើតាមឱកាសបើ migraine ហ្នឹងគឺថាឈឺជាប់រហូត No អូអញ្ចឹង migraine comes and goes too migraine វាទៅមកដែរ migraine ឈឺអ្នកខ្លះជាពិសេសឈឺដូចថាឈឺក្បាល migraine ហ្នឹងគឺថាដឹងហ្មងថាឈឺហ្មងអ្នកខ្លះដែលធ្លាប់ដឹងគឺថាដឹងហ្មងឧបមាធំក្លិនមហូបអីមួយ we trigger we check ឲ្យយើងអូឈឺតែម្ដងឈឺហើយអានឹងដូចឈឺក្បាល allergy អញ្ចឹង allergy ឈឺក្បាលហើយដល់ allergy បើវាតែម្នាក់តំណងជាមួយទៅសៃគូសសៃនៅក្នុងខួរក្បាលយើងវាធ្វើឲ្យយើងឈឺខាងហ្នឹងអឺហើយ migraine វាមានច្រើនមាន chronic វាមាន acute វាមាន mix វាច្រើនឈឺជាសម្ដានចាប៉ុន្តែដែលហៅ migraine ភាគច្រើនគឺថាកាឈឺដឹងហើយភាគច្រើនបងប្អូនយើងតែឈឺហ្នឹងគឺថាធ្វើការកើតមកអូ migraine ហ្នឹងគឺការអត់ការទេធ្វើឲ្យឈឺតើយើងធ្វើការកើតត្រូវតែគេងទៅសងំចាទៅសងំកន្លែងណាដែលងងឹតហើយស្ងាត់ហើយអឺត្រូវដូចថាអ្នកខ្លះឮសលេងអីគឺថាទៅធ្វើឈឺទៀតអូអញ្ចឹងទៀតហើយអ្នកខ្លះឈឺរហូតដល់តែជួនណាមុននឹងឈឺចាប់ដើមរៀងស្ពឹកមុខស្ពឹកអីចឹងដឹងមុនដឹងមុន either they smell ធំក្លិនអីមួយជួនណាមិន smell មែនតើថាគាត់ដូចជាធំអីដូចជាមានអារម្មណ៍ថាធំអីហើយអ្នកខ្លះមានអារម្មណ៍ថាអឺមាត់នឹងអឺដូចក្នុងមាត់ហ្នឹងវាអត់ស្រួលភ្លាវឬមួយអីចឹងទៅហើយឈឺក្បាលមកឈឺក្បាលមកអូហើយវាឲ្យសញ្ញាមកមុនសញ្ញាមុនយ៉ាសូមមកស្មៃគ្រេនគីវាសញ្ញាអឺហើយខ្ញុំថាចឹងមួយគេតែឲ្យចង់ក្អួតតែចឹងចង់ក្អួតហើយពន្លឺចេះមិនបាច់ទេអត់កើតទេហាក់តែ make it worse ពន្លឺថ្ងៃពន្លឺ make it worse យ៉ាមកគេចង់ទៅកន្លែងងឹត so
អ្នកខ្លះដឹងថាខ្លួនឯងមានអញ្ចឹងឯងដូច្នេះបើហាមានអញ្ចឹងគួរតែឲ្យគេមើលព្រោះមានឆ្នាំគេអាចញ៉ាំផ្ដាច់វាបានព្រោះថា you got to feel it you know that យើងមានឆ្នាំគេឲ្យញ៉ាំខាង migraine ញ៉ាំទៅផ្ដាច់ទៅក្នុងកំឡុងមួយម៉ោងពីរម៉ោងវាឈប់ហើយអូជុំជុំមកហោណៅវិញនៅតែមកវិញ migraine វាទៅមកទៅមកវាតាម away the trigger it ហើយអ្នកខ្លះញ៉ាំមកគ្រប់គេងអត់គ្រប់ក៏ឈឺក្បាលដែរឈឺក្បាលអ្នកខ្លះឈឺអនវា trigger វានាំឲ្យចេញមកហើយដូច្នេះបើយើងអត់ញ៉ាំឆ្នាំបកាពីប្រឈប់វាទេគឺថាអា migraine នឹងវាឈឺនៅវែងឆ្ងាយវាឈឺទៅយូរទៅជឿតែពី3ថ្ងៃពី3ថ្ងៃចឹងទៅយ៉ាងហោចអ្នកខ្លះដល់មកចាំទៅផងខាតអីទៅយ៉ាចូលដូច្នេះមានអ្នកខ្លះដែលខ្ញុំមើលការខ្ញុំនៅធ្វើជាមួយពួកថាបឺតមាន patient ជឿមកគេមានឆ្នាំមួយឆ្នាំធ្វើការកន្លែងខ្លះគេឲ្យយើងឈប់ស្រួលបួលមិនចឹងដល់ឆាប់គេដកពងដល់តែខ្ញុំមានកណ្ដាស់ឆ្នាំពី doctor មកប្រាប់ថាមួយឆ្នាំ migraine អាចកើតមានប្រហែលដងអូចូលទៀត they miss workthe miss work ហើយជាពិសេសដល់កណ្ដឹងពួកដែលអាសាមកពួកធ្វើ telephone operator មួយកណ្ដឹងក៏តាំងកោ I tell you guys how old I am ពួកកណ្ដឹង MCI a company MCI អាតាំងពីអស់ហ្នឹងចាក៏ពួកហ្នឹងតែងតែមកឲ្យខ្ញុំសនីសម្បត្តិឲ្យពីព្រោះគ្នាឈប់ធ្វើការវាឈឺម្ដងយ៉ាងហើយអ្នកខ្លះមកដងមួយខែអ្នកខ្លះចង់មករាល់អាទិត្យឈឺអបាយទៅមួយខែអ្នកខ្លះយ៉ាអ្នកខ្លះ no អ្នកខ្លះដូចហៅក្នុងមួយខែហ្នឹងកើតដល់ពី3ដងណាហើយស្អីមាន a lot of work គាត់ហ្នឹង3ដងមួយខែឈប់ដល់ពី10ថ្ងៃមិនចឹងហើយដូចជាពួកអញ្ចឹងគឺថាយើងទៅប្រជុំគាត់ទៅមើលពួក neurologist ពួកដែរខាងខ្សែគូក្បាលអីគេហៅឆ្នាំឲ្យត្រូវដាក់ប្រក្រាបវាដើម្បីកុំឲ្យយ៉ាងហៅដល់មួយដងមួយខែចេះឬមួយខែ3ដងអញ្ចឹងណាបើអ្នកខ្លះនិយាយថាអញ្ចឹងចង់រាល់អាទិត្យហើយមួយអាទិត្យមួយអាទិត្យហ្នឹងបាត់ពី3ថ្ងៃក្រោយធ្វើការធ្វើបាបគ្នាចាឲ្យធ្វើការមិនមកគ្នាម្ចាស់ស្ត្រីផ្ទះផងមេផ្ទះហងធ្វើឲ្យកាន់ចំកូនទៅរៀនហើយកូនរញ៉េរញ៉ៃឈ្មោះគ្នាធ្វើហុំធ្វើបាបធ្វើបាបធ្វើហុំជាប្តីផងហើយប្តីឥឡូវក៏គាត់ជាអ្នកគុកដែរប្រពន្ធគាត់គេធ្វើការដូចគាត់ហើយប្រុសក៏អាចមាន migraine ដែរប៉ុន្តែ not as bad as a woman it's just women has it too we can always talk about that later តាមខ្ញុំអញ្ជើញពួក neurologist មកនិយាយជាមួយឥឡូវនេះបងប្អូនខ្ញុំពួកគេអញ្ជើញគេមកព្រោះ doctor មួយគេ level ខ្ញុំក៏ level ហើយប៉ុន្តែខ្ញុំសន្យាជឿជឿតែ make time you know I'm always running but I ខ្ញុំសង្ឃឹមថាមុខមុនទៅយើងពួក special មកនិយាយជាមួយខាង migraine ហើយគឺថាខ្ញុំមានអ្នកដែលស្គាល់ច្រើនណាស់គេគាត់កើតជាថា make your life really hard ធ្វើជីវិតយើងពិបាករស់នៅអ្នកដែលយើងអត់មានគួរថាអរគុណព្រះទៅយើង you're thankful យើងអត់មានអានឹងព្រោះគឺមានគឺថាវេទនាហើយឆ្នាំខ្លះគេមានឆ្នាំសង្គមឥឡូវសម័យឥឡូវគេមានឆ្នាំជួយប្រក្រាបបានច្រើនប៉ុន្តែឆ្នាំខ្លះញ៉ាំទៅអ្នកនឹងវាឡើងធាត់អូចឹងទៀតវាចេះតែកង់ចាវាយើងគេហៅថាកង់វាកំបិតមក2តែញ៉ាំទៅវាជួយមួយនេះវាទៅធ្វើបាមួយនោះប៉ុន្តែខ្លះនេះសុខចិត្តធាត់ព្រោះគេអាច exercise បានប៉ុន្តែសុខចិត្តជាឈៀងឈឺក្បាលធ្វើអីអត់កើតត្រូវហើយបាទបាទហើយបើធាត់យើងអាចសាយទៅយើងអាចមានកម្លាំងមានអីធំមកវិញហើយអា trigger មួយទៀតចំពោះអ្នកជំងឺរបស់ខ្ញុំដែលគាត់ជាជនជាតិអមេរិកដែលtrigger សម្រាប់គាត់មានឈីខ្លះឲ្យគាត់ប្រសាតែញ៉ាំទៅនោះវា trigger ហើយស្រាក្រហមញ៉ាំហើយអ្នកខ្លះញ៉ាំsausage the preserve I mean a cream preservative no food a cream that គេដាក់ក្នុងម្ហូបដើម្បីឲ្យវាមានគុណភាពរសឲ្យបាននៅយូរហ្នឹងវាអាច trigger សម្រាប់ដូច្នេះម្នាក់ណាស់ណែមាន migraine ទៅ know you have to know what triggers for you okay ចុះបើសិនជាឧទាហរណ៍ដែលយើងដឹងថាម្ហូបហ្នឹងឬក៏ស្រាឬក៏អីហ្នឹងធំក្លិនអញ្ចឹងហើយឈឺក្បាលតើយើងកុំខ្លាំងយើងកុំហាត់វាកុំឲ្យលឺមានខ្លាំងហ្នឹងតើវាមកដល់អត់ទេឬក៏នៅតែមកអីបើយើងជិះជាងវាអត់នេះមានអីមួយទេតើវាធ្វើឲ្យយើងមកវិញទៅចាំមកអ្នកខ្លះថាអូខ្ញុំ migraine អូនេះសួរអូធ្លាប់មានមានអូមានតាំងពីប្រហែលឆ្នាំមុនប៉ុន្តែស្ងាត់យូរឥឡូវវាទៅមកវិញមកវិញ why គេងអត់គ្រប់ការងារច្រើនពេកពិបាកចិត្ត schedule your sleep change ការយើងទៅពេកនឹងដូរពេកចាហើយយើងញ៉ាំគ្រប់គ្រប់ចាហើយយើងតើយើងយើងដឹងថានៅក្នុងអ្វីដែលយើងញ៉ាំនឹងវាអាច trigger ចឹងមកចឹងណាគេឲ្យយើង keep diary that to say កំណត់ថាថ្ងៃនេះពេលណាយើងឈឺយើងត្រូវកត់ថាថ្ងៃនេះយើងញ៉ាំអីថ្ងៃនេះយើងធ្វើអីខ្លះដែលវា trigger ដល់ពេលគេdoctor គេពួក neurologist សម្រាប់ពួកខ្ញុំដែលវេជ្ជបណ្ឌិតជាប្រចាំគ្រួសារគឺយើងប្រាប់ឲ្យធ្វើអញ្ចឹងដែរដើម្បីយើងដឹងអ្នកខ្លះមើលអូញ៉ាំញ៉ាំអាហ្នឹងឲ្យតែញ៉ាំអាហ្នឹងវាចេញមកចេញឈឺយើងដឹងខ្លួនតើយើងជប់ចាំទៅដូចខ្លួនយើងអត់ដឹងពួកអ្នកខ្លះអត់ដឹងអ្នកខ្លះតែមកហូបខ្លះវាមាន preservative នៅក្នុងហ្នឹងញ៉ាំទៅញ៉ាំគ្នាមិនដឹងត្រូវទៅខ្ញុំអញ្ចឹងហាត់ clean ស្រាអត់បានទេ clean ស្រាគាត់ទៅហាត់ clean ទៅគឺឈឺក្បាលមកអូខេ so for you តោះអញ្ចឹងទៅខ្ញុំជប់ហាត់ clean បាទហើយទៅអង្គុយ
ដោយថាមានការមានកម្មវិធីឲ្យមួយមួយគេចាក់ស្រាឲ្យនៅក្បែរហ្នឹងខ្ញុំអង្គុយកុំអង្គុយក្បែរហ្នឹងកុំឲ្យក្លិនស្រាមកដល់ខ្លួនឲ្យតែធុំក្លិនស្រាគឺឈឺក្បាលតែម្ដងហើយគេចេះតែចង់ហុចស្រាមកយ៉ាងយើងយ៉ាងមិនកើតបាទអ្នកខ្លះក៏គេជឿចិត្តអ្នកខ្លះអត់ចេះឬមួយក៏អត់ចេះដូច្នេះឬក៏មកអំពីយើងអត់ចេះបាទយើងឈឺក្បាលមិនមែនមកអំពី migraine ទេ No different I mean some people just have that it triggers we ចាយើងបាទអញ្ចឹងមិនមែន migraine ទេអញ្ចឹងព្រោះយើងអត់កើតយើងមកចាក់ឈឺក្បាលចោលមានឈឺក្បាលសោះ Yeah so you know you know why for you it's different you are allergies អញ្ចឹងអូខេមុននឹងយើងចង់បញ្ចប់កម្មវិធីយើងថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនថាជាជនឈឺក្បាលវាអត់មានបញ្ហាធំដុំទេប៉ុន្តែដែលយើងគិតដែរពេលទៅធំដុំគឺថាវាអាចមានគ្រោះថ្នាក់ដែលម្នាក់ម្នាក់ភ័យពេលឈឺក្បាលនោះគឺថាខ្លាចមហារីកក្នុងគូក្បាល right brain tumor okay but usually brain tumor we are presented pain តែមួយអញ្ចឹងវាអាចមានការ weakness it can ប៉ុន្តែបើថាឈឺក្បាលនោះដុកទ័រគេព្យាបាលវាអត់ជួយយើងហើយវាដល់ឈឺខ្លាំងយ៉ាងដូចណាស់ Monday hey when it is a new headache and then the chacha the something chacha chew ba men then the worst headache of your life rumoy ko ai anong we mean ape saying that you aich nige ngai khoy tik khoy tik tak tom long chmuoy tik ka sai chiem oh it's different okay. you can have a headache but you can have aneurysm or you can have something else men jae ai dam wei ning pai ko ha like tumor yeah hari ដូច្នេះអានឹងគឺថាបើយើងអត់មហារីកឬក៏ដោះសាច់នៅក្នុងគូក្បាលចាសមហារីកមកដោះសាច់ tumor or cancer we don't know ប៉ុន្តែនឹងគឺថា the worst scenario គឺថាដែលអាចគ្រោះថ្នាក់មែនតើប៉ុន្តែវាអត់សមមានសម្បូរទេវាច្រើនវាអត់មានទេប៉ុន្តែវាអាចមានហើយបើវាមានគឺថាវា rare មានន័យថាញ៉ាំហើយញ៉ាំមើល you have it ជីដគឺថាវាពិបាករកដែរប៉ុន្តែនឹងគឺថានឹងបើយើងចឹងមិនថាបើយើងអត់ better យើងទៅតទៅមើល doctor ហើយគេព្យាបាលទៅហើយយើងបញ្ជូនទៅហើយគេថតអីចឹងទៅប៉ុន្តែភាគច្រើន usually is normal មិន normal ថាមានហើយវាតំណាក់តំណងអ្វីដែរវាអត់ចំណែនមានជាមហារីករុដោះសាច់ទេប៉ុន្តែអាចមានការនឹងដែរ so something you to think about បាទបាទបើអញ្ចឹងជឿក្បាលជួនភាកច្រើនចង់ថាភាកច្រើនមិនមែនជាជំងឺធំដុំទេចាបាទប៉ុន្តែវាធ្វើឲ្យយើងរ៉ាំរ៉ៃវាធ្វើឲ្យយើងបាក់ខ្លួនវាបោដល់ខ្លួនយើងប៉ុន្តែអាជំងឺដូចជាដោះសាច់ឬក៏ជាcancer នៅក្នុងគូក្បាលហ្នឹងអាហ្នឹងភាកតិចណាស់តិចណាស់ទៅមានទេបាទអាហ្នឹងបើសិនជាមានបើមានធ្ងន់ធ្ងរយើងមិនអាចទប់ទល់បានទេយើងត្រូវទៅរកពេទ្យដែរវាមិនដូចហើយយើងធ្វើ pap smear ដែរខ្ញុំសុំស្ត្រីយើងការពារយើងធ្វើ pap smear តាមកំណត់ដែលយើងត្រូវធ្វើទៅគឺឃើញទៅវាឃើញភ្លាមយើងអាចព្យាបាលភ្លាមអានោះវា is different it's yeah បើអញ្ចឹងជំងឺគូក្បាលយើងសូមមិនសូវចាប់អារម្មណ៍វាខ្លាំងពេកទេតែចាប់អារម្មណ៍វាខ្លាំងពេកវានាំឲ្យឈឺដល់ខ្លួនយើងព្រោះ you should keep in the back of your mind មានន័យថាយើងគិតគូរដែរប៉ុន្តែកុំឲ្យយើងភ័យហួសហេតុពេកដល់យើងយ៉ាប៉ុន្តែយើងសំខាន់យើង follow up closely មួយ doctor យើងហើយក៏គេជួយយើងឲ្យដឹងថាឲ្យដឹងចាហើយដូច្នេះគាត់អរគុណដល់ទស្សនិកជនដែលបានមើលហើយអរគុណដល់ដំបងមួយនៅ Orange County បានប្រាប់ថាបានឃើញពួកយើងដូច្នេះអរគុណបានជួយមើលហើយជួយគ្រប់គ្រងកម្មវិធីលោក Tony ផងដែរចាបាទបាទខ្ញុំក៏សូមអរគុណដល់ទូរទស្សន៍កិច្ចជនហើយអរគុណដល់លោកទ័រ Christina Lee ដែលបានចំណាយពេលដ៏មានតម្លៃមកជួយធ្វើកម្មវិធីនេះជារៀងរាល់សប្តាហ៍បាទដឹងហើយថាលោកទ័រមានកូន4ហើយធ្វើការផងហើយទៅផ្ទះបានធ្វើម្ហូបឯងមើលតំណងក៏មកទៅដល់ផ្ទះមក8បាត់ហើយមកហើយពេលរវល់ណាស់ schedule រវល់ណាស់ហើយឆ្លៀតពេលចំណាយមកជួយធ្វើកម្មវិធីនេះទៀតបាទហើយខ្ញុំក៏សូមអរគុណដល់ទូរទស្សន៍ជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV ហើយខ្ញុំសូមជូនពរឲ្យទូរទស្សន៍ជនទាំងអស់ជួបប្រទះតែនឹងសេចក្តីសុខសុខភាពល្អគ្រប់ក្រុមគ្រួសារបាទសូមអរគុណពីយើងខ្ញុំទាំងពីរអ្នកសូមជម្រាបលា